សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា I spit on your grave ដែលវាគឺជាសាច់រឿងមួយនិយាយអំពីនារីម្នាក់ដែលត្រូវបានគេធ្វើបាបនៅក្នុងព្រៃតែគាត់ក៏បានបន្លំធ្វើស្លាប់រួចហើយក៏បានត្រឡប់មកវិញសងសឹកទៅកាន់ពួកយើងក្នុងទាំងអស់គ្នានឹងដែលនឹងរំលាស់រឿងគឺពិតជាល្អមើលនិងសាហាវខ្លាំងមែនទែនដែលមានជាចិត្តធម៌បងប្អូននឹងប្រកាសជាចូលចិត្តរីចឹងហើយកុំឲ្យខាត់ពេលវិញឆ្ងាយទៀតយើងចូលទៅកាន់សាច់រឿងបែបសង្ខេបទាំងអស់គ្នាសារឿងត្រូវបានចាប់ដាក់ឡើងជាមួយនឹងទស្សនវិជ្ជានៅតាមដងផ្លូវមួយដែលកំពុងតែមាននារីដ៏សង្សារម្នាក់មានឈ្មោះថា Jennifer គាត់បើកឡានដើម្បីធ្វើដំណើរកំសាន្តគាត់គឺជាអ្នកសរសេររឿងប្រលោមលោកចង្ហើយគាត់ចង់ទៅដំណើរកំសាន្តនៅក្នុងព្រៃកន្លែងស្ងាត់ដើម្បីសរសេររឿងថ្មីរបស់គាត់គាត់ក៏បានទៅជួបគ្នាជាមួយលោកតាម្នាក់ដែលមានឈ្មោះថា Earl ដើម្បីជួលឡានផ្ទះនៅក្នុងព្រៃរបស់គាត់តា Earl ក៏ព្រមជួលផ្ទះនឹងឲ្យគេហើយក៏ថែមទាំងបានគូប្លង់គូអីប្រាប់គេទៀតផងដោយសារតែវានៅក្នុងព្រៃដាច់ស្រយាលវាអាចនឹង Jennifer វិញណាគាត់ក៏បានគូប្លង់ប្រាប់ Jennifer Jennifer បានប្លង់ហើយក៏បានលាគាត់ដើម្បីធ្វើដំណើរចូលក្នុងព្រៃនឹងទៅប៉ុន្តែនៅតាមផ្លូវឡានរបស់គេក៏អស់សាំងចឹងហើយក៏បានចូលទៅចាក់នៅក្នុងការ៉ាស់មួយហើយនៅពេលដែលគេកំពុងតែចាក់សាំងបង្ហាញរៀងនៅសងសានឹងស្រាប់តែអ្នកលក់សាំងម្នាក់ដែលមានឈ្មោះថា Johnny ក៏បានចាប់អារម្មណ៍គេ Johnny ក៏បាននិយាយពីសារប៉ារ៉ោពូចញ៉ែទៅកាន់ Jennifer ថា Jennifer ស្អាតគួរឲ្យចាប់អារម្មណ៍ប៉ុន្តែ Jennifer មិនខ្វាយខ្វល់ពាក្យសម្ដីរបស់គេនោះទេក៏ព្យាយាមគេចចេញពីគេទៅវិញហើយទាំងធ្វើមួយនឹងហីក៏បានធ្វើឲ្យមិត្តភ័ក្ដិទាំងពីរនាក់របស់ Johnny ដែលម្នាក់មានឈ្មោះថា Andy ហើយម្នាក់រៀងម៉ាប់នឹងមានឈ្មោះថា Stanley នឹងក៏បានសើចចំអុយគេថាអន់ខ្លាំងណាស់ Johnny ក៏កាត់កំហឹងក្នុងចិត្តប្រោយក៏កាត់ចិត្តគុំគួនសងសឹកទៅកាន់ Jennifer ដែលបានបំបាក់មុខគេនៅចំពោះមាត់ភ័ក្ដិហើយ Jennifer នៅវិញអត់បានដឹងអីនោះទេគេក៏បានបន្តដំណើរទៅមុខទៀតរហូតដល់មួយសបកក្រោយមកក៏បានចូលដល់ក្នុងព្រៃទៅកាន់ផ្ទះដែលគេបានជួលនឹងគាត់នឹកឃើញតែនឹងហើយគេពិតជាមានអារម្មណ៍ថាធូរស្រាលខ្លាំងមែនទែនវាគឺជាផ្ទះនៅក្នុងព្រៃដ៏ស្ងាត់ជ្រងំនៅពេលមុខផ្ទះគឺមានបឹងមួយវាសមស្របសម្រាប់ឲ្យគេ relax និងសរសេរសៀវភៅធ្វើអារម្មណ៍របស់គេវាមូលក្នុងការធ្វើការងារណាគេក៏បានចូលរៀបចំឲ្យបានក្នុងផ្ទះនឹងទៅរួចហើយក៏ចាប់ដើមយកកុំព្យូទ័រយកអីយកមកទៅសេនៅក្នុងរាត្រីដំបូងនឹងគេក៏បានចំណាយពេលកំសាន្តអង្គុយចុចកុំព្យូទ័រផឹកស្រាឆាំប៉ាញមួយកែវហើយនិយាយទូរស័ព្ទជាមួយនឹងមិត្តភ័ក្ដិអញ្ចឹងទៅប៉ុន្តែកំពុងតែសប្បាយៗស្រាប់តែបន្តិចក្រោយមកគេក៏បានលើសំឡេងចម្លែកនៅឯខាងក្រោយគេក៏បានដាក់កុំព្យូទ័រចុះរួចហើយក៏បានដើរទៅមើលក្នុងបរិវេណនឹងទៅគេឆ្ងល់ខ្លាំងមែនទែនថាតើជាសំឡេងអ្វីដែរដើរមើលចុះឡើងចុះឡើងទៅស្រាប់តែបានឃើញថាមានឧបករណ៍ជាច្រើនបានធ្លាក់ចុះទៅខាងក្រោមមានកន្ត្រៃមានកាំបិតអីចឹងណាគេមិនបានចាប់អារម្មណ៍ច្រើននោះទេក៏គិតថាប្រហែលគ្រាន់តែជាកដលពំវាពីណែបែរនេះធ្វើឲ្យវាធ្លាក់ទៅប៉ុណ្្នឹងឯងក៏បានត្រឡប់ចុះក្នុងបន្ទប់របស់គេវិញហើយនៅពេលដែលចុះទៅខាងក្នុងគេក៏បានដោះខោអាវដើម្បីយកទៅបោកជាមួយនឹងទឹករ៉ូប៊ីណេប៉ុន្តែកំពុងតែធ្វើសកម្មភាពមួយនឹងស្រាប់តែមានបរមម្នាក់បានយកកាមេរ៉ាមកថតវីដេអូរបស់គេទុកគេបានដឹងឲ្យសំបីតែមិនដេញក៏បានចូលទៅសម្រាកលុះដល់ព្រឹកឡើងគេក៏បានស្លៀកសម្លៀកបំពាក់ហាត់ប្រាណរត់ហាត់ប្រាណក្នុងព្រៃនឹងទៅហើយរត់ចូលរឡើងទៅគេក៏បានចាប់អារម្មណ៍ទៅកាន់ផ្ទះចំណាស់មួយដែលត្រូវបានគេទុកចោលក្នុងព្រៃគេក៏ឆ្ងល់ក៏បានចូលទៅមើលចូលទៅមើលចូលឡើងចូលឡើងទៅក៏បានឃើញឧបករណ៍មួយចំនួនដែលគេបានឃើញកាលពីយប់មិញហ្នឹងគេឆ្ងល់ខ្លាំងមែនទែនថាតើហេតុអ្វីបានជាវាចៃដន្យគ្នាដល់ម្លឹងមានរឿងអីគួរសង្ស័យអត់តែគេមិនខ្វល់ច្រើនទេគិតថាគ្មានបញ្ហាអីនោះទេវាគ្រាន់តែជារឿងចៃដន្យក៏បានរត់ត្រឡប់ផ្ទះរបស់គេវិញតោះផ្ទះគេក៏បានបើកទឹករ៉ូប៊ីណេដើម្បីលប់មុខប៉ុន្តែមិនទាន់បានលប់មុខផងក៏ឃើញថាទឹកហ្នឹងវាក៏ខ្វក់ខ្លាំងប្រគន់អីហ្នឹងក៏មានបញ្ហាទៀតចឹងហើយគេក៏បានដកទូរស័ព្ទតែទៅកាន់លោកពូអលប្រាប់អំពីបញ្ហាឲ្យគាត់បញ្ជូនជាងមកជួយជុលឲ្យគេផងតបពេញតែប្រាប់លោកពូហើយស្រាប់តែទូរស័ព្ទរបស់គេក៏បានធ្លាក់ចូលក្នុងបង្គន់ធ្វើឲ្យឆេះអីសេខូចបាត់ទៅលោកពូអលក៏បានតាក់តងទៅកាន់ជាងវ័យក្មេងម្នាក់ដែលមានឈ្មោះថាម៉ាឈូឲ្យមកជួយជុលកន្លែងហ្នឹងឲ្យគេហើយបន្ទាប់ពីមួយសប្តាហ៍ក្រោយមកគេក៏អាចជួយជុលបានតែតាមផ្លូវចូលក្នុងព្រៃនឹងគេក៏បានប្រទះគ្នាជាមួយនឹងបុរសទាំង3នាក់គឺជា Johnny, Andy ហើយនិង Stanley នឹងកំពុងតែអង្គុយលេងក្នុងព្រៃយកកាមេរ៉ាថតសាកសពរបស់ចាស់មួយក្បាលហើយនៅពេលដែល Matthew ជួបជាមួយពួកនឹងក៏បានអួតថានៅពេលដែលគេចូលទៅជួសជុលក្នុងផ្ទះរបស់ Jennifer បានថាគេមួយខ្សើនហើយនៅពេលហ្នឹងឯងយើងក៏បានដឹងដែរថាបុរសម្នាក់ដែលបានទៅលួចថត Jennifer កាលពីយប់មិញហ្នឹងគឺជា Stanley ដោយសារ Stanley គឺជាអ្នកកាន់កាមេរ៉ាហើយបានបង្ហាញវីដេអូដែលគេថតយប់មិញហ្នឹងតែឲ្យគ្រប់គ្នាឃើញខូចចង់ដែរក៏ធ្វើឲ្យ Johnny ខឹងបណ្ដោយឯងខំញ៉ាយពេលនឹងចង្អកអត់បានផលអីចឹងហើយថើបតែបដាយ Jennifer ម្ដងក៏បានរវល់មុនភ័ក្របស់គេទាំង3 4នាក់ហ្នឹងទៅធ្វើបាប Jennifer តែម្ដង Jennifer អត់មានបានដឹងអីនោះទេចឹងហើយនៅក្នុងជុំហ្នឹងគេក៏បានយកបារីយកថ្នាំអីយកមកជក់ផឹកស្រាអីទៅរត់ទៅធ្វើឲ្យអារម្មណ៍វិញវាន់គេងលក់បាត់ទៅប៉ុន្តែនៅកណ្ដាលរាត្រីហ្នឹងគេក៏បានឮសំឡេងចម្លែកក៏បានដើរចេញទៅមើលស្រាប់តែមិនបានឃើញអីនោះទេនឹងឯងបន្ទាប់ពីមិនឃើញអីហើយក៏បានត្រឡប់មកផ្ទះវិញស្រាប់តែចូលភ្លុកក៏បានឃើញសាកសពបាក់សៃដែលពួកនឹងបានថតកាលពីយប់មិញ
គេក៏ឆ្ងល់ខ្លាំងដែរតែក៏គិតថាបាក់សៃហៅមកមុខផ្ទះរបស់គេងាប់ក៏បានរុញបាក់សៃនឹងចេញពីកន្លែងនឹងទៅរួចហើយក៏បានចូលក្នុងផ្ទះសម្រាប់ប៉ុន្តែនៅពេលដែលចូលទៅមើលកុំព្យូទ័ររបស់គេបើជាឃើញអេក្រង់កុំព្យូទ័ររបស់គេនឹងបង្ហាញរូបរបស់ពួក 3-4 នាក់នឹងទៅវិញ Jennifer ក៏ចាប់ផ្ដើមមានអារម្មណ៍ថាភ័យហើយដូចជាមិនស្រួលនោះទេហើយបន្តិចក្រោយមកចននីក៏បានបង្ហាញខ្លួននៅឯមាត់បង្អួចហើយជានៅទៀតមិត្តភ័ក្តិរបស់គេ 3-4 នាក់ទៀតនឹងក៏បានទម្លាយទ្វារចូលមកព័ទ្ធជុំវិញខ្លួនរបស់ Jennifer តែម្ដងម្នាក់គឺជាអ្នកកាន់កាមេរ៉ាចំណែកពី 3 នាក់ទៀតគឺជាអ្នកធ្វើបាប Jennifer Jennifer សុំវាយពួកនឹងត្រឡប់ទៅវិញទៅក៏ធ្វើបាបគេអីប៉ុន្តែគ្មាននរណាម្នាក់ចាប់អារម្មណ៍ពីសម្ដីរបស់ Jennifer នោះទេក៏ចាប់សង្កត់ Jennifer តែម្ដងតែស្នងដែរ Jennifer ក៏អាចគេចចេញពីពួកនឹងបានមកផ្លែតរត់ចោលក្នុងព្រៃទៅនៅពេលដែលគេរត់រហូតដល់ព្រឹកនឹងក៏បានប្រទះគ្នាជាមួយលោកពូ Earl ដែលបានចូលមកអបបាញ់ក្នុងព្រៃជាមួយភរិយាគាត់ម្នាក់ទៀតដែលជាប៉ូលីសមានឈ្មោះថា Storch នឹងឯនៅពេលដែលដឹងបញ្ហានឹងហើយលោកពូ Storch ក៏បានប្រាប់ឲ្យលោកតា Earl ត្រឡប់ផ្ទះមុនទៅទៅឲ្យគាត់ជូន Jennifer ត្រឡប់ទៅកាន់ទីតាំងដើមវិញដើម្បីទៅមើលស្ថានភាពលោកតាក៏យល់ព្រមហើយលោកពូ Storch ក៏បានដឹក Jennifer ត្រឡប់ទៅវិញនៅពេលទៅដល់គាត់ក៏បានចូលក្នុងផ្ទះដើម្បីស្វែងរកពួក3អ្នកកំហូចនឹងតែចូលទៅដល់គាត់ក៏រកមិនឃើញនោះទេប្រហែលជាពួកនឹងបានដើរចេញផ្ទះនឹងបាត់ទៅហើយប៉ុន្តែបន្ទាប់ពីនឹងទៅគាត់ក៏មើលចន្លងស្រាប់តែបានឃើញស្រារួមជាមួយនឹងថ្នាំញៀនដែល Jennifer បានប្រាប់ប្រាស់កាលពីយប់មិញគាត់គិតថាអ្វីដែល Jennifer បាននិយាយនឹងវាគ្រាន់តែជាសេចក្តីសម័យដោយសារតែថ្នាំដែលគេប្រាប់ប្រាស់នឹងឯងតែ Jennifer ក៏បានបញ្យល់ថាពួកនឹងធ្វើបាបគេមែនទែនតែយ៉ាងណាក៏លោកពូមិនជឿនោះដែរហើយចន្លងទៅស្រាប់តែពួក3នាក់នឹងក៏បានត្រឡប់មកវិញហើយលោកពូឃើញអ្នកទាំង3នឹងហើយក៏មិនបានដេញពួកវាឬក៏ភ្ជង់ពួកអីនោះទេបែរជាបណ្តោយឲ្យពួកវាដើរមកជិតខ្លួនរបស់ Jennifer ទៅវិញមូលហេតុនឹងគឺដោយសារតែគាត់ក៏ជាគ្នាគ្នារបស់ពួក3នាក់នឹងដែរ Jennifer ក៏សេតបដោយនិយាយអីមិនចាញ់ទេណាគណៈដែលលោកពូក៏ចាប់ដើមយកកំភ្លើងភ្ជង់លើខ្លួនប្រាណរបស់ Jennifer ហើយបន្ទាប់មកទៀតក៏បានបណ្តោយឲ្យម្នាក់កាន់កាមេរ៉ាជនីក៏បានបង្ខំ Matthew ឲ្យចាប់រំលោភ Jennifer មុនគេ Matthew ក៏បានធ្វើតាមពួកនឹងទាំងមិនចង់នោះទេនឹងឯងបន្ទាប់ពីនឹងហើយ Jennifer ក៏ឈឺចាប់ក្នុងខ្លួនខ្លាំងមែនទែនគេក៏បានដើរទាំងអាក្រាតខោដើរចេញទៅខាងក្រៅប៉ុន្តែនៅពេលដែលចូលក្នុងព្រៃពួកនឹងក៏បានតាមធ្វើបាបគេទៀតក៏បានបដូរវេនរំលោភគេម្ដងម្នាក់រហូតដល់បានសម្រេចធ្វើសកម្មភាពបដាថតវីដេអូទុកបដាហើយនៅទីបំផុត Jennifer ក៏អស់ខោអាវពាក់នៅលើខ្លួន Rolling ហើយនឹងឯងបន្ទាប់ពីនឹងទៅគេក៏បានដើរទាំងអស់សង្ឃឹមត្រូវបានពួកនឹងដើរតាមពីក្រោយបង្ខំឲ្យគេដើរទៅកាន់ស្ពានដើរទៅដល់ស្ពាននឹងបាញ់គេតម្លាក់ចូលក្នុងទឹកដើម្បីបាត់ផោតាងចឹងណាប៉ុន្តែនៅពេលដែលទៅដល់លើស្ពាននឹង Jennifer ក៏បានឈរតដាងដៃត្រៀមយកសេចក្តីស្លាប់លោក Storch ក៏បានគំរាមថាបន្តិចទៀតនឹងបាញ់គេហើយប៉ុន្តែ Jennifer មិនបានបណ្តោយគេបាញ់ខ្លួនទាន់ណាណាក៏បានតម្លាក់ខ្លួនចូលក្នុងទឹកឬសតែប្រងបាត់ទៅក៏អញ្ចឹងលោក Storch ក៏បានភ័យក៏បានបញ្ជាគ្រប់គ្នាដើរទៅរកសាកសពរបស់ Jennifer ទៅមើលថាតើពិតស្លាប់ឬក៏យ៉ាងម៉េចបើសិនជាមិនស្លាប់នោះទេត្រូវតែសម្លាប់ចោលបើមិនអញ្ចឹងពួកគេប្រកាសជាមានបញ្ហាទាំងអស់គ្នាណាប៉ុន្តែទោះបីជាព្យាយាមស្វែងរកគ្រប់ទីកន្លែងនៅខាងក្រោមទឹកយ៉ាងណាក៏ដោយក៏មិនបានឃើញសាកសពរបស់ Jennifer នោះដែរហើយនឹងឯងបន្តពីរកមិនឃើញហើយលោក Storch ក៏បានប្រាប់ឲ្យគ្រប់គ្នាបន្តស្វែងរក Jennifer ទៀតទៅហើយមួយវិញទៀតក៏យកអាវីដេអូដែលគេថត Jennifer នឹងទៅដុតចោលសំបីតែផោះតាងរបស់ Jennifer នឹងយកកំទេចចោលអស់ដើម្បីបំបត្តិផោះតាងកុំឲ្យមានបញ្ហាក្នុងថ្ងៃក្រោយបន្តពីនឹងគាត់ក៏បានលបផ្ទះរបស់គាត់វិញទៅហើយអ្នកដទៃទៀតក៏នៅតែបន្តស្វែងរកសាកសពរបស់ Jennifer Matthew ក៏បានជិះនៅលើទូកមួយស្វែងរកសាកសពនឹងនៅក្នុងព្រៃតែម្នាក់ឯងហើយពេលនឹងគេពិតជាកំសត់ក្នុងខ្លួនខ្លាំងមែនទែននិយាយរួមទៅគេអត់ចង់ធ្វើសកម្មភាពមួយនឹងឯណាប៉ុន្តែត្រូវបានពួកនោះបង្ខំចឹងហើយក៏មានវិបដិសារីផងក៏ដូចជាមានអារម្មណ៍ថាខ្លាច Jennifer ខ្លាចខ្មោចអីផងហើយនឹងដោយសារតែរកសាកសពរបស់ Jennifer មិនឃើញពួកគេក៏បានបន្តទៅរស់នៅយ៉ាងធម្មតាវិញទៅរហូតដល់មួយខែក្រោយមកឪពុកម្ដាយរបស់ Jennifer ដែលបានបាត់ដំណឹងកូនស្រីសូនឆឹងនឹងក៏ចាប់ដើមបារម្ភក៏បានតែតាក់ទងទៅកាន់លោកពូ L ថាតើមានដំណឹងពីកូនស្រីរបស់គាត់អត់ដូចជារៀងស្ងាត់ឆឹងអញ្ចឹងណាប៉ុន្តែលោកតា L ក៏បានប្រាប់ថាគាត់ក៏មិនដឹងដែរ Jennifer ក៏មិនដែរបានតាក់ទងគាត់ទេណានឹងឯឪពុកម្ដាយគ្មានជំរឿក៏សម្រេចចិត្តថានឹងប្តឹងទៅកាន់ប៉ូលីសនៅពេលខាងមុខនឹងហើយលោកតា L លើចឹងក៏បានតែតាក់ទងទៅកាន់លោក Storch ថាព្យាយាមរក Jennifer មកបើសិនជាបាត់ Jennifer អញ្ចឹងឪពុកម្ដាយប្រកាសជិះដឹងប៉ូលីសហើយលោក Storch លើចឹងក៏រៀងភ័យតិចៗដែរណាប៉ុន្តែគាត់គិតថាភ័ស្តុតាងបានបំផ្លាញអស់ហើយប៉ុន្តែព្រឹកឡើងក៏បានមកដល់ស្រាប់តែ Stanley ក៏បានរត់មកប្រាប់គ្រប់គ្នាថាមានបញ្ហាហើយដោយសារតែកាសែតវីដេអូដែលគេបានថត Jennifer នឹងវាបានបាត់តែបើទៅគេអត់បានយកអាកាសែតនឹងទៅលុបចោលនោះទេគេទុកមើលថ្ងៃក្រោយទៀតឥឡូវវាបាត់ហើយមិនដឹងជាអ្នកណាលួចទេណា Johnny លឺចឹងក៏ខឹងគេហក់ទៅវាយគេបណ្ដោយឲ្យលុបចោលប៉ុន្តែបើជាយកទៅទុកឥឡូវនឹងអាចនឹងមានបញ្ហាទៀតប៉ុន្តែក៏ត្រូវបានគ្នារបស់គេមកខាត់បញ្ចប់ចំនួននឹងទៅតទៅពេលនឹងយប់ឡើងក៏បានមកដល់នៅពេលដែល Johnny ដេកក្នុងផ្ទះស្ងាត់ស្ងាត់ក៏បានលឺសំឡេងចម្លែកនៅមាត់ទ្វារគេក៏បានចេញទៅមើលទៅស្រាប់តែបានឃើញសាកសពចាប់មួយពេលនឹងគេក៏បានសម័យទៅកាន់អតីតកាលគេធ្លាប់ធ្វើបែបហ្នឹងនៅមុខផ្ទះរបស់ Jennifer ដែរចោះចាប់ផ្ដើមធ្វើឲ្យគេមានអារម្មណ៍ថាខ្លាចខ្មោច Jennifer មកលងគេបណ្ដាហើយណាហើយជាងនឹងទៀតគេក៏បានឃើញអ្វីញ័រនៅក្នុងព្រៃក៏បានទីងកំភ្លើងមួយរត់ចូលទៅមើលប៉ុន្តែចូលទៅដល់ក៏មិនបានឃើញមនុស្សនោះទេបានត្រឹមតែឃើញកាស៊ូកងប្រមាណកងដែលជាកម្មសិទ្ធិរបស់ Matthew នឹងឯងគេក
ិតថាមកធូមកបន្លាយគេហើយហើយបន្តពីនឹងទៅព្រឹកឡើងក៏បានមកដល់លោកស្តូចក៏ទទួលបានសម្បត្តិចេញពីជនរងគ្រោះហើយនៅពេលដែលគាត់មើលទៅស្ដាប់តែបានឃើញការសាយវីដេអូរបស់ Jennifer ដែលពួកគាត់បានថតណាគាត់ភ័យខ្លាំងមែនទែនគិតថាប្រពន្ធរបស់គាត់បានឃើញគាត់ប្រកាសជាចប់ហើយតែសំណាងដែរប្រពន្ធក៏បានប្រាប់ថាអត់ទាន់បានចាក់មើលនោះទេគាត់ក៏បានផុតទៅភ័យក៏បានថាប្រពន្ធរបស់គាត់ប្រាប់ថាកាសែតនឹងគ្មានអីនោះទេគាត់ក៏បានយកចាយចេញទៅបាននឹងឯងបន្តពីឃើញកាសែតនឹងហើយគាត់ក៏បានប្រញាប់ញាល់ចូលក្នុងព្រៃជួបគ្នាជាមួយនឹងចននីគាត់ពុតជាខឹងពួកនឹងខ្លាំងមែនទែនដែលបានຕົកកាសែតនឹងរហូតមកដល់សពថ្ងៃក៏បានយកកំភ្លើងភ្ជង Stanley តែម្ដងហើយនឹងបន្តពីភាសាគ្នាឆ្លងទៅពួកគេក៏បានសង្ស័យម៉ាធូថាប្រហែលជាម៉ាធូនឹងឯងបានធ្វើស៊ីពួកគាត់ចឹងហើយក៏សម្រេចចិត្តទៅធ្វើបាបម៉ាធូម្ដងហើយបន្តពីនឹងលោកពូស្តូចក៏បានណាត់លោកតាអឺលទៅបបាញ់ជាមួយគ្នានឹងក្នុងព្រៃម្ដងទៀតប៉ុន្តែនៅពេលដែលបាញ់បានមួយសបកគាត់ក៏បានយកស្រាមួយដបឲ្យលោកតាផឹកឲ្យលោកតាអង្គុយលេងចឹងហើយណាប៉ុន្តែនៅពេលដែលលោកតាភ្លេចខ្លួនគេក៏បានទាញកំភ្លើងបាញ់លោកតាសម្រាប់ចោលដើម្បីបំបាត់ភ័ស្តុតាងព្រោះឯងលោកតានឹងឯងអាចជាសាក់សៃក្នុងការបាត់ខ្លួនរបស់ Jennifer ចឹងហើយត្រូវចាត់ការលោកតាចោលម្នាក់ទៀតដើម្បីសវត្ថិភាពរបស់ពួកគេហើយស្របពេលនឹងដែរម៉ាធូដែលបានធ្វើដំណើរទៅកាន់កន្លែងរបស់លោកតាអឺលនឹងនៅពេលដែលកំពុងតែឈរភ័យនឹងស្រាប់តែបានលឺសម្លេងរបស់ Jennifer គេលឺហើយក៏គិតថាខ្មោច Jennifer មកលងគេហើយក៏បានភ័យរត់បកាច់បើកិនធ្លាក់ទៅលើចិនដារហូតដល់បាក់ជើងនឹងហើយបន្ទាប់ពីគេភ្ញាក់ដឹងខ្លួនឡើងមកក៏បានឃើញ Jennifer បានចាប់គេចងជាប់បាត់ទៅហើយគេក៏បានសុំទោស Jennifer ថាគេមិនចង់ធ្វើបាប Jennifer នោះទេវាមិនមែនជាកំហុសរបស់គេណាប៉ុន្តែយ៉ាងណាក៏ដោយ Jennifer មិនព្រមលើកលែងទោសឲ្យគេនោះទេអំបានចង់ធ្វើបាបគេក៏ដោយប៉ុន្តែអំបានជួយគេហើយថែមទាំងបានធ្វើបាបរាងកាយរបស់គេទៀតផង Jennifer ក៏បានយកខ្សែមរត់ករបស់គេរហូតដល់សន្លប់បាត់ទៅតទៅពីនឹងស្អែកឡើងក៏បានមកដល់ Andy ជាមួយនឹង Stanley ក៏បានដើរចូលក្នុងព្រៃដើម្បីស្វែងរក Matthew ដើម្បីធ្វើបាប Matthew គាត់ថា Matthew ធ្វើស៊ីពួកគេអញ្ចឹងណាប៉ុន្តែនៅពេលដែលចូលក្នុងព្រៃឆ្លងពួកគេក៏បានបំបែកគ្នាដើរមួយឆ្លងទៅ Andy ក៏បានឃើញ Matthew កំពុងតែរត់ក្នុងព្រៃចឹងហើយក៏បានប្រយ័ត្នញ៉ារត់ទៅដេញតាមប៉ុន្តែដើរមើលឆ្លងស្រាប់តែបានឃើញ Stanley មកបន្លាយគេទៅវិញ Stanley ក៏បានសើចចំអកឲ្យគេតទៅពីនឹងពួកគេក៏បានលឺសម្លេងរបស់ Matthew ស្រែកចេញពីក្នុងព្រៃជ្រុំខាងទៀតក៏បានប្រយ័ត្នញ៉ារត់ទៅមើលប៉ុន្តែរត់ទៅដល់បានឃើញ Matthew ឯណាបើជាឃើញ Jennifer ទៅវិញហើយ Stanley ក៏បានជាប់បង្គន់លើជើងដែល Jennifer បានដាក់តទៅមកទៀត Jennifer ក៏បានវាយគេឲ្យសន្លប់បាត់ទៅហើយ Andy ដែលបានទៅមើលបន្ទប់ខាងទៀតនឹងនៅពេលដែលលឺសម្លេងរបស់Stanley ស្រែកគេក៏បានរត់មកមើលប៉ុន្តែរត់មកមើលទៅក៏ត្រូវបាន Jennifer ទាញដបងវាយក្បាលគេពីក្រោយឲ្យសន្លប់ម្នាក់ទៀតចឹងហើយនៅពេលដែលគេភ្ញាក់ដឹងខ្លួនឡើងមកវិញក៏បានឃើញខ្លួនឯងត្រូវបាន Jennifer ចងស្លាប់ឆេកបែរទៅក្រោយហើយក្បាលរបស់គេដាក់ដាំចូលទៅក្នុងទឹកបើសិនជាហ៊ានដាំក្បាលទៅបើគាត់ជាលង់ទឹកស្លាប់ហើយហើយស្របពេលនឹងដែរ Jennifer ក៏កំពុងតែធ្វើទរណកម្មទៅកាន់ Stanley នៅក្នុងព្រៃចងគេជាប់ជាមួយនឹងដើមឈើហើយថែមទាំងបានយកកាមេរ៉ាមកថតគេទុកទៀតផងដើម្បីធ្វើជាអនុស្សាវរីយ៍សងសឹកគ្នាទៅវិញទៅមកនឹងឯងបន្តពីធ្វើបាបគេអស់ចិត្តហើយ Jennifer ក៏បានយកផ្លែសន្ទូច2ទៅដោតលើតំបក់ភ្នែករបស់គេរួចហើយក៏បានចងគេទុកចោលនៅក្លាយនឹងទៅហើយបន្តពីនឹងគេក៏បានត្រឡប់មកជួបគ្នាជាមួយនឹង Andy វិញ Andy ក៏បានសងវថាគេខុសហើយក៏ហើយកុំធ្វើបាបគេអីប៉ុន្តែ Jennifer មិនដោតឲ្យគេនិយាយយូរនោះទេក៏បានចាប់បាល់របស់គេជ្រមុជចូលក្នុងទឹកនឹងឲ្យធ្វើបាបគេរហូតដល់ចិត្តដាច់ខ្យល់ជាច្រើនដងក៏ថាបន្តពីអស់ចិត្តហើយ Jennifer ក៏បានដាក់ម្សៅកាត់ចូលក្នុងទឹកនឹងទៅរួចហើយបន្តមកទៀតក៏បានជលក់គេនៅក្នុងនឹងឲ្យទឹកនឹងកាត់រហូតដល់ស្លាប់យ៉ាងសាហាវព្រៃផ្សៃ Stanley នៅក្នុងព្រៃនេះវិញក៏មិនស្រួលនោះដែរគឺថាអាខ្លួនចិត្តស្លាប់ទៅហើយក៏មានសត្វក្អែកប្រមាណក្បាលបានមកចឹកគេស៊ីទាំងរស់ក៏បានធ្វើឲ្យគេស្លាប់ទៅបន្តិចម្ដងយ៉ាងវេទនាហើយបន្ទាប់ពីនឹងទៅយើងក៏បានឃើញទស្សនវិជ្ជានៅកន្លែងលក់សាំងនេះម្ដងកន្លែងនេះគឺជាកន្លែងរបស់ចននីក៏បានឃើញស្អីស្អាតម្នាក់តែចាក់សាំងកន្លែងគេទៀតហើយគេក៏ចង់ទៅអស់កលាញ៉ែញងទ្រីមេនឹងអត់បាននឹងថានឹងគឺជា Jennifer នោះទេ Jennifer ក៏បានដាក់គេមួយដបងឲ្យសន្លប់បាត់ទៅនឹងឯនៅពេលដែលគេភ្ញាក់ដឹងខ្លួនឡើងមកវិញស្រាប់តែបានឃើញខ្លួនឯងត្រូវបាន Jennifer ចងជើងទាំងសងខាងមាត់របស់គេបានដាក់ជាមួយនឹងដៃមួយហាមាត់ជក្រងដៃឯនឹងក៏ថាចងស្លាប់ស្អីព្យួរទៅខាងលើទៀតគេព្យាយាមនិយាយអ៊ឺអអសុំទោស Jennifer ប៉ុន្តែ Jennifer មិនដោយឲ្យគេនិយាយអីច្រើននោះទេអាមនុស្សប្រៃផ្សៃទៅឲ្យធ្វើប្រៃផ្សៃវិញក៏បានទាញទៅកាប់ដកថ្មីរបស់គេម្ដងមួយរហូតដល់អស់នឹងឲ្យធ្វើទរណកម្មរបស់គេរហូតដល់ស្លាប់ឈរនៅក្នុងរោងនឹងទៅហើយចំណែកឯលោកស្តូចនេះវិញក៏មិនរួចខ្លួននោះដែរលោកស្តូចដែលកំពុងតែជីឡានធ្វើការងារនៅក្នុងព្រៃស្រាប់តែបានឮសំឡេង Jennifer បានតែមកកាន់គាត់ Jennifer ក៏បានប្រាប់ថាគេកំពុងតែលេងជាមួយនឹងកូនស្រីរបស់គាត់ដែលមានឈ្មោះថា Chastity ក៏បាននិយាយជាមួយឪពុកថាកំពុងតែលេងជាមួយនឹងបង Jennifer សប្បាយខ្លាំងណាស់លោកស្តូចលឺហើយខកបារម្ភក៏បានប្រយ័ត្នញ៉ាំជីឡានត្រឡប់ទៅវិញដើម្បីជួយកូនស្រីប៉ុន្តែនៅពេលដែលទៅដល់ក៏បានឃើញកូនស្រីនោះទេបានត្រឹមតែជួបជាមួយប្រពន្ធក៏បានប្រាប់ថា Jennifer បាននាំ Chastity ទៅលេងក្នុងសួនក្នុងព្រៃបានទៅហើយលោកលឺហើយក៏បារម្ភខ្លាំងមែនទែនក៏បានរត់ចូលក្នុងឡានបើកចូលក្នុងព្រៃប៉ុន្តែនៅពេលដែលទៅដល់កន្លែងសួននឹងគាត់ព្យាយាមរកកូនស្រីរបស់គាត់យ៉ាងណាក៏ដោយក៏មិ
ันเคยนู้ได้กดดังทักโคเซบอกก็ปรากฏจะเติร์บานเจเนฟเฟอร์เทอร์บาร์บอยกบานพยับยั้งจนองล้านดับใบหลบแต่เวงสไฟเรากำลังมาช่วยแต่ก่อนบานดังโนเต้ไทยเจเนฟเฟอร์กำปองแต่งกุยนองล้านจามกวดดักก่อนบุยตะบงเอาสลบบาร์เตอร์และเงินไปเด็กกวดพยับดังครูนลามาเวงกบานเคยครูนไอ้เติร์บานเจเนฟเฟอร์จ่องจอบในครองกระไลมุยเจเนฟเฟอร์บานเยอะกำเพลิงระบอกกวดช่วงประหองกูระบอกกวดจอบบาร์เตอร์ให้กวดกับยิ้มยิ้มสมตัวเจเนฟเฟอร์ถ้ากวดดังโตให้กวดไทม์เตมีวิดีสไลพองเอาเลือกเลงโตไอ้กวดพองแต่เจเนฟเฟอร์อัดบานเจย์จอใจมวยก่อนมานุเต้ก็บานทัวตุรนกรรมกวดจะกูจะไอ้กวดจังเตอร์ให้ประตอบไปทัวตุรนกรรมก่อนออกจากให้เจเนฟเฟอร์กับบานเยอะใส่มุ้ยจองจมวยดังไกลกับเพลิงรวยหอยกับบานเยอะแอสไซมาคางตีนึงแต่จ้องในเลือดได้ระบอกมาทูได้มาทูมตอนสลานุเต้ควรแต่เลเลอร์เลเลอร์ตระบานเจเนฟเฟอร์ทัวบานดังเซอร์ให้ให้นึกประตอบไปจองใส่ไอ้ให้เจเนฟเฟอร์กับบานได้เจงปีประตบหนึ่งตกออยมาทูจีเนทัวซีลูกสตอยเตอร์มุ้ยสมัครใครมกมาทูกับบานเพียดังครูนลาโมวิ่งหายก่อนหน้ารำทิงทงเลเลอร์เนลไลโลปูสตอยกับชีเยี่ยมสไลปรับเกย์ถักกองกำลังไอกองกำลังไอมีนสายได้จอบไก่กับเลืองไอจังนะผลแต่มาทูอ่อยซาแต่อารมณ์วอลวอตอนดังไอหน้ากับชีเยี่ยมคราวจังหายได้ดับเบิ้ลเกย์กับบานเตียงไก่กับเพลิงดังไอกับเพลิงมือน้องกับบานบังตุ่มเล็กกูดระบอลลูกสตอยเอาสลับหายวิธีแต่งบานตุ่มเล็กครูนระบอลกวาดเติร์จอมครูนระบอลมาทูถวยสลับแต่งปีเนียบัตเตอร์จังยัยไทยเจเนฟเฟอร์ตกเอากาไอมาทูรู้ได้ผลแต่กรอกกับเพลิงเหมือนตกเอากาให้เกนูเต้ก็บานทวายเกสลับขณะได้เจเนฟเฟอร์กับบานเตอร์อังกุยในกระดงไพรส์ดับสำเร็จสลับมวยนั้งโดยอารมณ์สบายเรื่อยๆและทีมพอดเกย์ไอซองสักบานสำหรับใหญ่ก็ไอสำหรับมรัวกระจายมีภายในระบายยื่นออกประเดมเนี่ยได้หายใส่เรื่องก็บานมาตอนดำเนินตะบกตินุเตียเวียก็ตระบานบรรจบในตรงจำนวนนั้งเต๋อได้ในบ่าวบ่าวนี้ใส่เรื่องมวยนั้งคือมีแต่ปนนั้งไอเวียก็เชื่อใส่เรื่องซองสักดอกสหายมวยยิ่งรวมเต๋อดำเนินใส่เรื่องมีไอเป็นใส่นุเตียปนแต่การทอดกับบานอ้อการซองสักก็ตมดองคลังได้หายเบอร์เซนจีเนจัดใส่เรือมวยนั่งไงหายเอ็มบินสิคำถามบางปอนด์ตอนนี้หนึ่งโจจัดมันการเสนอเรื่องแต่จ่อไอ้ปัจจัยออกคนฉลาดคลังเมนเต้ในบันทามันสนาวิดอมินิโรดจับยังจำจบขี้เอ็งในวิดอกระไรเทียดส่งสบายแต่งออกคนนี้จะเปรียบเรียบบายบาย